បាទសួស្តីបងប្អូនបងប្អូនមើលទៅលើមេឃទាំងអស់គ្នាចាំមើលខ្ញុំស៊ូមឲ្យបងប្អូនមើលបងប្អូនមានឃើញអីចម្លែកទេបងប្អូនមកឃើញជួយខមមិនមួយផងនឹងឲ្យបងប្អូនខ្ញុំស៊ូមទៅបងប្អូនឃើញគឺអន្តនុនៅលើមេឃហើយអន្តនុនឹងវាកើតឡើងនៅពេលដែលបន្ទាប់ពីភ្លៀងហើយអញ្ចឹងណាបន្ទាប់ពីភ្លៀងហើយវាចាំងជាមួយនឹងថ្ងៃគឺយើងឃើញវាមានពណ៌ផ្សេងផ្សេងប៉ុន្តែយើងពងមើលនេះវាឃើញមាន3ពណ៌ចឹងខាងខ្ញុំគេច្រើនតែហៅអន្តនុចុះចឹងណាអន្តនុចុះចឹងបងប្អូនឃើញហើយបងប្អូនជួយខមមិនផងចឹងឥឡូវខ្ញុំមានវីដេអូទៅប៉ុណ្្នឹងមកចែកម្លែកបងប្អូនអរគុណបងប្អូនអរគុណច្រើនបាទអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំបានតាំងពីដើមរហូតដល់ចប់ហើយជាចុងក្រោយសូមជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាហើយក៏សូមបងប្អូនជួយចុច Subscribe ក៏ដូចជារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក៏ដូចជាដំណើរកំសាន្តក៏ដូចជាការថតរូបផ្សេងៗរបស់ Channel របស់ខ្ញុំបានបន្តទៀតសូមអរគុណច្រើនបងប្អូនជម្រាបលាបងប្អូន